ាត់កំបាំងដែលធ្វើឲ្យអ្នកមានឆាប់បំផុតអាត់កំបាំងទី3ចង់មានកំរងចាំឱកាសមនុស្សគ្រប់រូបតែប្រាថ្នាចង់បានឱកាសហើយឱកាសក៏មានច្រើនណាស់ដែរនៅលើផែនដីនេះឱកាសមានសម្រាប់មនុស្សគ្រប់គ្នាទាំងអស់ប៉ុន្តែមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែទទួលបានឱកាសដូចគ្នានោះទេមានអ្នកខ្លះទទួលបានឱកាសតិចអ្នកខ្លះទទួលបានច្រើនអ្នកខ្លះទទួលបានធំអ្នកខ្លះទទួលបានតូចហើយអ្នកខ្លះក៏មិនទទួលបានសោះក្នុងឆាកជីវិតដែរតែនេះបណ្ដាលមកពីមូលហេតុអ្វីនៅលើលោកជើងនេះមានមនុស្ស3ប្រភេទគឺប្រភេទទី1អ្នករងចាំឱកាសមនុស្សល្ងងពេលគាត់ចង់បានឱកាសគាត់តែងតែរងចាំឱកាសប្រភេទទី2អ្នកស្វែងរកឱកាសមនុស្សឆ្លាតពេលគាត់ចង់បានឱកាសគាត់មិនរងចាំឱកាសទេតែគាត់ស្វែងរកវាប្រភេទទី3អ្នកបង្កើតឱកាសមនុស្សដែលមានគតិបណ្ឌិតគឺគាត់មិនរងចាំឱកាសនោះទេមិនស្វែងរកឱកាសនោះទេប៉ុន្តែគាត់បង្កើតឱកាសនោះឱកាសមាននៅគ្រប់ទីកន្លែងហើយគ្រប់គ្នាមានលទ្ធភាពក្នុងការទទួលបានឱកាសស្មើស្មើគ្នាចុះហើយអ្វីបានជាអ្នកខ្លះទទួលបានឱកាសតិចហើយអ្នកខ្លះទទួលបានឱកាសច្រើនបែបនេះទៅវិញមានរឿងមួយដំណាលពីវិធីចាប់ទន្សាយរបស់បុរស3នាក់មនុស្សល្ងងបើគាត់គិតចង់បានសត្វទន្សាយមកធ្វើជាមហោបគាត់ដើរចូលក្នុងព្រៃហើយដាក់បង្វិចកាយក្បាលដេកចាំឲ្យសត្វទន្សាយរត់ចេញពីព្រៃរួចគាត់បាច់សត្វទន្សាយនោះសាគិតទៅមើលបើគាត់ធ្វើបែបនេះតើពេលណាទន្សាយរត់ចេញពីព្រៃដើម្បីឲ្យគាត់បាច់នោះនេះគាត់តែជារឿងឆោតល្ងងតែប៉ុណ្ណោះចំណែកមនុស្សឆ្លាតវិញពេលគាត់ចង់បានទន្សាយហូបគាត់មិនដាច់ដេករងចាំឲ្យទន្សាយរត់មកឲ្យគាត់បាច់នោះទេគឺគាត់ដើរចូលក្នុងព្រៃរួចត្រកទន្សាយឃើញក៏បាញ់ទន្សាយដែលប្រសើរជាងដេករងចាំទន្សាយរត់មកឲ្យគាត់បាញ់បើពេលនេះគាត់រកមិនឃើញគុំតែមានពេលណាមួយរកឃើញជាមិនខានព្រោះទន្សាយវានៅក្នុងព្រៃស្រាប់ហើយគ្រាន់តែយើងដើរស្វែងរកមិនទាន់បានជួបចំណែកមនុស្សដែលមានគតិបណ្ឌិតវិញនោះពេលគាត់ចង់បានទន្សាយហូបគាត់មិនដេករងចាំឱកាសហើយក៏មិនស្វែងរកឱកាសដែរគឺគាត់បង្កើតឱកាសមុនពេលទៅចាប់ទន្សាយគាត់រំពេចគិតជាមុនថានៅក្នុងព្រៃនោះមានទន្សាយឬអត់មានប្រហែលប៉ុន្មានក្បាលវាមានទម្លាប់ចេញដើររកស៊ីពេលណាកន្លែងណាហើយវាចូលចិត្តស៊ីអ្វីពេលគិតរួចហើយគាត់ក៏ធ្វើអន្ទាក់ទៅដាក់ក្បែរព្រៃនោះហើយដាក់ចំណីឆ្ងាញ់ឆ្ងាញ់ឲ្យទន្សាយឆីហើយគាត់ពូននៅក្បែរនោះចាំមើលទន្សាយជាប់អន្ទាក់របស់គាត់នឹងអាលបានដោះយកមកធ្វើម្ហូបនេះជាបទពិសោធន៍ចាប់ទន្សាយរបស់ជនដែលមានគតិបណ្ឌិតគតិបណ្ឌិតគេធ្វើអ្វីមួយដោយប្រើប្រាជ្ញាគតិពិចារណានឹងជ្រើសរើសយកមធ្យោបាយដែលល្អបំផុតសម្រាប់ធ្វើរឿងអ្វីមួយគេមិនធ្វើតាមតម្រូវដដែលៗឬធ្វើដោយភាពខ្ជិលច្រអូសនោះទេអ្នកអាចប្រើមធ្យោបាយនេះសម្រាប់មុខរបរឬកិច្ចការងារផ្សេងៗបានដោយរំលឹកនៅពាក្យនេះឡើងវិញថាអ្នកនឹងងងរងចាំឱកាសអ្នកឆ្លាតស្វែងរកឱកាសគតិបណ្ឌិតចេះបង្កើតឱកាសឱកាសវាតែងតែសម្ដៅមករកមនុស្សគ្រប់រូបប៉ុន្តែវាគិតចេញពីមនុស្សដែលរងចាំវាហើយសម្ដៅទៅរកមនុស្សដែលកំពុងស្វែងរកវាឬក៏បង្កើតវាអ្នកជោគជ័យមិនដែលសម្បូរឱកាសជាអ្នកបរាជ័យទេតែពួកគេតែងតែចេញទៅរកឱកាសនិងបង្កើតឱកាសទើបពួកគេទទួលបានឱកាសច្រើនជាអ្នកបរាជ័យ
ឱកាសកើតមានចំពោះមនុស្សគ្រប់រូបស្មើស្មើគ្នាប៉ុន្តែមនុស្សទាំងអស់មិនមែនសុទ្ធតែទទួលបានឱកាសស្មើស្មើគ្នានោះទេមនុស្សឧស្សាហ៍តែទទួលបានឱកាសច្រើនជាងមនុស្សខ្ជិលសូមចង់